នៅថ្ងៃនេះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានទទួលជំនួយរថយន្តនិងសម្ភារៈការិយាល័យជាច្រើនផ្សេងទៀតពីប្រទេសចិនដើម្បីពង្រឹងការងារឆ្លើយតបទៅនឹងវិសាលភាពនៃកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីគុណវិធីនិងរណជនាផ្ដល់ជូនព័ត៌មាននេះ នៅថ្ងៃនេះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានទទួលសម្ភារៈការិយាល័យនិងរថយន្តសាយសម្មួយកៅអីមួយគ្រឿងពីស្ថានទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងថាជំនួយនេះមានគោលបំណងគ្រប់គ្រងដល់តម្រូវការពិតនិងភាពចាំបាច់របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្នុងការអនុវត្តការងាររបស់ខ្ល
ជាជនជនចំពោះជំនួយឥតសំណងកម្ចីដ៏ច្រើននិងជំនួយអភិវឌ្ឍន៍ធនធានមនុស្សដែលបានចូលរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍន៍សង្គមសេដ្ឋកិច្ចកម្ពុជានាពេលកន្លងមកឯកឧត្តមរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏បានថ្លែងអំណរគុណផងដែរដល់ឯកឧត្តមសុងប៉ឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជានិងមន្ត្រីស្ថានទូត ចំពោះកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធនិងកិច្ខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការពង្រឹងពង្រីកនិងធ្វើឲ្យស៊ីជម្រៅបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរកម្ពុជាចិននៅក្នុងឱកាសនេះដែរឯកឧត្តមសុងប៉បានលើកឡើងថាសម្ភារៈការិយាល័យទាំងអស់នេះនឹងចូលរួមចំណែកផ្ដល់ភាពងាយស្រួលមួយកម្រិតទៀតហើយអាចជួយសម្រួលដល់ដំណើរការការងាររបស់ក្រសួងឲ
ប្រមាណ14ម៉ឺនដុល្លារអាមេរិករួមមានកុំព្យូទ័រលេបតុបកុំព្យូទ័រយួរដៃម៉ាស៊ីនថតចម្លងនិងម៉ាស៊ីនព្រីនអំណោយទាំងអស់នេះគឺជាផ្នែកមួយនៃការសន្យារបស់អេដាមយ៉ាងជាជីក្រុមប្រឹក្សារដ្ឋនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងមុំឡងកិច្ចប្រជុំលើកទី3នៃគណៈកម្មាធិការសម្របសម្រួលអន្តរជាតិរដ្ឋាភិបាលរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនកាលពីថ្ងៃទី4ខែកុម្